អ្នកជំនាញថាកម្ពុជាត្រូវការអភិវឌ្ឍវិស័យសំខាន់ពីរដើម្បីត្រៀមខ្លួនខ្លាចជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់តំបន់ដែលចំនួន4ទីតាំងនៅកម្ពុជានឹងត្រូវបើកឲ្យក្រុមហ៊ុនធ្វើការរុករករដ្ឋាភិបាលកំពុងប្រែក្លាយបណ្ដោយផ្លូវជាតិលេខ4ជាបណ្ដុំរោងចក្រឧស្សាហកម្មការអភិវឌ្ឍវិស័យទេសចរនៅតាមសហគមន៍ត្រូវបានដាក់បញ្ចូលទៅក្នុងគោលនយោបាយជាតិក្រសួងរៀបចំដែនដីបញ្ជាឲ្យ Gold Tower 42ផ្អាកការសាងសង់បើមិនឆ្លើយតបនឹងលក្ខខណ្ឌរបស់ក្រសួងជំនាញថាកម្ពុជាត្រូវការអភិវឌ្ឍវិស័យសំខាន់ចំនួន2ដើម្បីត្រៀមខ្លួនខ្លាចជាប្រទេសមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់ទស្សនវិស័យជាតិបានកំណត់យកឆ្នាំ2030ដើម្បីប្រែក្លាយកម្ពុជាពីប្រទេសដែលមានចំណូលមធ្យមកម្រិតទាបឲ្យក្លាយទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់ដូចប្រទេសថៃឬម៉ាឡេស៊ីបច្ចុប្បន្ននេះសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍នៅក្នុងកិច្ចប្រជុំកំពូលអាស៊ីប៉ាស៊ីហ្វិកលើកទី2កាលពីថ្ងៃទី19វិច្ឆិកាថាបច្ចុប្បន្នកម្ពុជាកំពុងខិតខំប្រែក្លាយជាប្រទេសចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសចំណូលខ្ពស់នៅឆ្នាំ2050លោក Norman Villawaza ប្រធានក្រុមស្រាវជ្រាវផ្នែកអភិវឌ្ឍរបស់ធនាគារពិភពលោកកន្លងទៅធ្លាប់បាននិយាយថាដើម្បីសម្រេចគោលដៅនេះកម្ពុជាត្រូវការអភិវឌ្ឍវិស័យសំខាន់ពីរគឺមូលធនមនុស្សនិងផ្នែកហេដ្ឋារចនាសម្ព័ន្ធបើតាមធនាគារពិភពលោកប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតទាបសំដៅដល់ចំណូលជាមធ្យមរបស់ប្រជាជនម្នាក់រកបានចន្លោះពី$1026ដល់$3995ក្នុងមួយឆ្នាំហើយប្រាក់ចំណូលមធ្យមកម្រិតខ្ពស់ចន្លោះពី$3996ដល់$12375តំបន់ដែលចំនួន4ទីតាំងនៅកម្ពុជាត្រូវបើកឲ្យក្រុមហ៊ុនធ្វើការរុករកយោងតាមសេចក្តីប្រកាសរបស់ក្រសួងរាយនឹងធម្មពលដែលចុះផ្សាយកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2019ក្រសួងបានប្រកាសបើកតំបន់សម្បទានរុករករាយទំហំសរុបប្រមាណជា20000គីឡូម៉ែត្រការ៉េដើម្បីឲ្យបណ្ដាក្រុមហ៊ុនជាតិអន្តរជាតិធ្វើការប្រកួតប្រជែងយកអាជ្ញាប័ណ្ណតំបន់ដែលសម្បទានស្វែងរុករករាយទាំងនេះរួមមាននៅខេត្តស្ទឹងត្រែងខេត្តបាត់ដំបងក្រចេះនិងខេត្តកំពង់ធំបណ្ដាក្រុមហ៊ុននានាអាចធ្វើការដាក់ពាក្យស្នើសុំអាជ្ញាប័ណ្ណស្វែងរុករករ៉ែដោយបំពេញបែបបទនានានិងធ្វើការដាក់ឯកសារជូនក្រសួងរាយនឹងធម្មពលត្រឹមថ្ងៃទី31ខែមករាឆ្នាំ2020ខាងមុខនេះរដ្ឋាភិបាលកំពុងប្រែក្លាយបណ្ដោយផ្លូវជាតិលេខ4ទៅជាបណ្ដុំរោងចក្រឧស្សាហកម្មរាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងធ្វើឲ្យតំបន់តាមបណ្ដោយផ្លូវជាតិលេខ4ពោពេញទៅដោយរោងចក្រឧស្សាហកម្មនានាដើម្បីបម្រើដល់តំបន់ពលសេដ្ឋកិច្ចសំខាន់ទាំងពីររបស់កម្ពុជាគឺរាជធានីភ្នំពេញនិងខេត្តព្រះសីហនុថ្លែងក្នុងកម្មវិធីបើកការដ្ឋានសាងសង់ផ្លូវក្នុងក្រុងព្រះសីហនុកាលពីថ្ងៃទី16ខែវិច្ឆិកាសម្ដេចតេជោហ៊ុនសែនបញ្ជាក់ពីចក្ខុវិស័យប្រែក្លាយខេត្តព្រះសីហនុជាច្រកនៃកំណើនសេដ្ឋកិច្ចហើយបច្ចុប្បន្នរដ្ឋាភិបាលកំពុងជំរុញបង្កើតតំបន់ឧស្សាហកម្មជាច្រើនជាពិសេសតាមបណ្ដោយផ្លូវជាតិលេខ4បច្ចុប្បន្នខេត្តព្រះសីហនុមានតំបន់ឧស្សាហកម្មរហូតដល់ទៅ9ទីតាំងដែលក្នុងនោះ5ទីតាំងកំពុងដំណើរការនិង4ទៀតកំពុងត្រៀមដាក់ឲ្យដំណើរការផងដែរក្រៅពីនេះផ្លូវជាតិលេខ4ក៏នឹងត្រូវធ្វើការកែលម្អឡើងវិញក្នុងឆ្នាំ2019នេះក្រោយពីរដ្ឋាភិបាលបានទទួលកម្ចីឥណទានសម្បទានពីធនាគារពិភពលោកចំនួន$110លានអាមេរិកការអភិវឌ្ឍវិស័យទេសចរនៅតាមសហគមន៍ត្រូវបានដាក់បញ្ចូលទៅក្នុងគោលនយោបាយជាតិវិស័យទេសចរនៅតាមសហគមន៍ត្រូវបានដាក់បញ្ចូលទៅក្នុងគោលនយោបាយជាតិអេកូទេសចរឆ្នាំ2019ដល់ឆ្នាំ2030ដែលនឹងគាំទ្រវិស័យឯកជនពិសេសក្រុមហ៊ុនទេសចរក្នុងការអភិវឌ្ឍតំបន់ទេសចរនៅតាមសហគមន៍ឯកឧត្តមថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានលើកឡើងនៅក្នុងវេទិកាអេកូទេសចរជាតិលើកទី1កាលពីថ្ងៃទី19វិច្ឆិកាថាគោលនយោបាយនេះនឹងអនុញ្ញាតឲ្យអ្នកជំនាញជួយអភិវឌ្ឍសហគមន៍និងបង្កលក្ខណៈងាយស្រួលក្នុងការបញ្ចូលសកម្មភាពទេសចរទៅក្នុងសហគមន៍ដែលមានសក្តានុពលនិងបន្តជួយសហគមន៍ដែលមានស្រាប់បច្ចុប្បន្នរមណីយដ្ឋានបែបធម្មជាតិនិងកែច្នៃកំពុងទទួលបានការគាំទ្រពីអ្នកទេសចរក្នុងស្រុកជាច្រើនដូចជាភូមិផ្កាត្រកួនអភិវឌ្ឍក្នុងស្រុកស្អាងខេត្តកំពតដែលមានតំបន់អេកូទេសចរល្បីៗជាច្រើននិងតំបន់អារ៉ែងក្នុងខេត្តកោះកុងជាដើមបើតាមរបាយការណ៍របស់ក្រសួងទេសចរកម្ពុជាអាចទាញចំណូលសរុប4កណ្ដកសញ្ញា$35ប៊ីលានអាមេរិកក្នុងឆ្នាំ2018ពីវិស័យទេសចរគឺកើនឡើងប្រមាណ19កណ្ដកសញ្ញា8%បើធៀបនឹងឆ្នាំ2017ក្រសួងរៀបចំដែនដីបញ្ជាឲ្យ Gold Tower 42ផ្អាកការសាងសង់បើមិនឆ្លើយតបនឹងលក្ខខណ្ឌរបស់ក្រសួងក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់នៅថ្ងៃទី20វិច្ឆិកាបានចេញលិខិតផ្អាកការដ្ឋានសាងសង់អគារ Gold Tower 42បណ្ដោះអាសន្ននិងត្រូវឆ្លើយតបទៅនឹងលក្ខខណ្ឌសុវត្ថិភាពមួយចំនួនសិនមុននឹងអាចបន្តការសាងសង់បាន
ក្នុងលិខិតនោះបានបង្គាប់ឲ្យម្ចាស់សំណង់អគារមជ្ឈមណ្ឌលពាណិជ្ជកម្មមួយនេះត្រូវផ្អាកការសាងសង់បណ្ដោះអាសន្នចាប់ពីថ្ងៃចេញលិខិតហើយត្រូវអនុវត្តតាមលក្ខខណ្ឌដូចជាត្រូវរុះរើកន្ត្រកយងសម្ភារៈដែលនៅជាប់តាមបណ្ដោយផ្លូវសាធារណៈនិងរកក្រុមហ៊ុនឯកទេសផ្នែកសុវត្ថិភាពការដ្ឋានមកធ្វើការវិតម្លៃនិងបញ្ជាក់អំពីសុវត្ថិភាពការដ្ឋានក្រសួងបានបញ្ជាក់ថាការដ្ឋាន Go Tower 42អាចបន្តការសាងសង់បានលុះត្រាតែមានលិខិតអនុញ្ញាតពីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់គូបញ្ជាក់ថាអគារ Go Tower កម្ពស់42ជាន់ដែលមានតម្លៃវិនិយោគ$240លាននេះបានចាប់ផ្ដើមសាងសង់តាំងពីឆ្នាំ2008ហើយបានផ្អាកកាលពីឆ្នាំ2010ដោយសារវិបត្តិសេដ្ឋកិច្ចនិងបានចាប់ផ្ដើមសកម្មភាពសាងសង់ជាថ្មីកាលពីដើមឆ្នាំ2018ដោយបានសន្យាថានឹងបញ្ចប់ទាំងស្រុងនៅចុងឆ្នាំ2020ទស្សនិកជនជាទីមេត្រីពេលនេះកម្មវិធីព័ត៌មានសំណង់និងអចលនទ្រព្យប្រចាំសប្តាហ៍បានមកដល់ទីបញ្ចប់សូមអរគុណចំពោះការចំណាយពេលវេលាតាមដានទស្សនាសន្យាថានឹងជួបគ្នាសាជាថ្មីនៅសប្តាហ៍ក្រោយខណៈពេលនេះនាងខ្ញុំប៊ុនសាយសុភ័ក្រនាងនិងក្រុមការងារសូមអរគុណសូមជម្រាបលា